Kun bi a bok. Bi bi li da kan long te nang chi vat a di ban kan long mot ni. Chi ri yak bi yu da hai. Chi vat a ban chlong kat a rung rang ni chi vat. Chlong kat chu phliang nang pan ha rop mot ao. Chlong kat sok tok. Nang chlong kat lok ka thop sem sem tiet da chran sa thak san thom. Kun sungon bi a bok oi. Chi vat a rop mot nuk kup rup kun mi man tha mien kro la o kro lai. Chi ti bom phot ni chi vat te ao. ត្រូវឆ្លាក់ចោះចូលនៅក្នុងការឈឺចាស់និងសេចក្តីស្លាប់ពិតប្រាកដក្នុងរយៈពេលនៃជីវិតឪដែលបានកន្លងមកនេះឪបានជួបប្រសពនិងបានដឹងរឿងរ៉ាវដ៏ច្រើនក្នុងលោកឪមានពាក្យដែលត្រូវប្រាប់កូនឲ្យបានដឹងជួបកូនប្រុងស្ដាប់ជីវិតមនុស្សយើងនឹងមានសេចក្តីសុខទៅបានទោះតែយកធម៌មកធ្វើជាកល្យាណមិត្តយកធម៌មកទំនុកបំរុងឲ្យបានដល់ចិត្ត ទាំងទុកក្នុងចិត្តជានិច្ចជាអចិន្ត្រៃយ៍ធម៌ក្នុងទីនេះគឺជាការបំពេញមុខនីតិនិងភាពត្រឹមត្រូវក្នុងពេលខ្លះសេចក្តីទុកក៏បានមកដល់ជីវិតរបស់យើងដើម្បីសាកល្បងបើយើងមានសេចក្តីអត់ធន់ច្រើនប៉ុណ្ណាសេចក្តីសម្រេចក៏នឹងមានច្រើនប៉ុណ្ណោះដែរសេចក្តីសម្រេចមានសម្រាប់អ្នកដែលមានសេចក្តីអត់ធន់និងមានសេចក្តីជាញឹកសូមអរគុណប្រកាន់យកគតិមួយថា ឧបសគ្គរមែងមកមុនសេចក្តីសម្រេចនឹងសូមអរគុណនឹករឿយៗថាសេចក្តីសុខឬសេចក្តីទុក្ខកើតឡើងពីការធ្វើរបស់យើងទាំងអស់ឪពុកសូមអរគុណធ្វើតែអំពើល្អដល់ពេលចិត្តស្លាប់ចិត្តរបស់កូនមិនមានទុក្ខមិនមានសៅហ្មងឡើយព្រោះការគិតរបស់មនុស្សពេលចិត្តស្លាប់កាលបើបានច្រើនការគិតកំណុំយកនូវសេចក្តីក្តៅក្រហាយមកដុតរោចិត្តតែបើយើងធ្វើល្អច្រើន ការគិតកំណុំមកយកសេចក្តីរីករាយមកប្រោះព្រំឲ្យចិត្តបាត់ឃើញនូវអំពើល្អបរិសុទ្ធរបស់ខ្លួនអ្នកធ្វើអំពើល្អរស់នៅក្បែរល្អស្លាប់ទៅក្បែរល្អមិនបានអ្វីដែលត្រូវកង្វល់ឡើយនឹងមិនមានអ្វីដែលត្រូវមកកង្វល់ក្នុងចិត្តឡើយដើម្បីឲ្យបានសុខក្នុងជីវិតត្រូវមានមិត្តឲ្យបានល្អនិងមានកម្លាំងបវរសន្សំធម៌សាងជំរកជីវិតមានទុក្ខជាធម្មតា ពីរៀបដូចជលសាមានរលកប៉ុន្តែបញ្ហាស្រាវជ្រាវរោគចាប់យកសុខស្ងប់ត្រឡប់វិញនឹងថាទុកពិតតែចិត្តស្ងប់នេះហើយជាទ្រព្យត្រូវបំពេញទុកកាយតែចិត្តមិនទៅមិននិញជីវិតពុពេញដោយស្មារតីវិញ្ញាណមានធម៌ជាអាហារទើបបានសុខាទាំងប្រុសស្រីសុចរិតធម៌សជាចំណីសិរីសុស្ដីមានរស់ឆ្នាំ